អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel Cake មនីអនឡាញអូខេថ្ងៃនេះខ្ញុំមានកម្មវិធីហ្គេមថ្មីដែលចង់ចែកលើពុកម៉ែបងប្អូនទាំងគ្នាទីដែរទីការរកលុយជាមួយនឹងកម្មវិធីហ្គេមថ្មីអូខេហ្នឹងហើយគឺកម្មវិធីដែលខ្ញុំចង់បង្ហាញមួយនេះហ្នឹងហើយអញ្ចឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចចូលដំឡើងនៅក្នុង Play Store បានអូខេតោះឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅកាន់ Play Store តែម្ដងអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នានៅពេលដែលចូលមកកាន់ Play Store សូមសើចឈ្មោះមួយនឹងទៅអូខេហ្នឹងហើយមួយទៀតខ្ញុំនឹងដាក់លេខកូដណែនាំរបស់ខ្ញុំនៅលើវីដេអូមួយហ្នឹងហើយខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូមួយហ្នឹងលេខកូដណែនាំហើយលីងខ្ញុំអធិស្ឋានខ្ញុំអត់បានដាក់ទេអូខេហ្នឹងហើយដោយសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងមុននឹងចូលសំណើពុកម៉ែបងប្អូនអ្នកគ្នាសូមជួយ Subscribe នៅក្នុង Channel ខ្ញុំអ្នកមួយផងហើយ complete ជួយដាក់ share ហ្នឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel របស់ខ្ញុំអូខេហ្នឹងហើយតោះឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុង game មួយហ្នឹងតែម្ដងដើម្បីដំឡើង game មួយហ្នឹងអូខេឥឡូវយើងធ្វើការចាំវារហូតវារត់ពេញគឺយើងធ្វើការអាចលេងបានហើយអូខេអញ្ចឹងនេះគឺយើងនេះមើលតាមគេនេះគេធ្វើយើងមើលនេះអូខេយើងផ្គុំកំភ្លើងទៅហើយយើងរួញនេះទៅគឺយើងដាក់បាញ់អូខេយើងដាក់បាញ់អញ្ចឹងមកហើយយើងយើងចុចលើកពាកកដោហើយយើងមើលគេទៅហើយយើងមកផ្គុំនេះទៅយើងរួញនេះមកដាក់លើនេះទៀតអូខេងាយស្រួលឃើញទេយើងហ្នឹងងាយស្រួលមែនតើហើយយើងដាក់បាញ់ដែរយើងមិនដាក់បាញ់ទេអញ្ចឹងយើងចាំតាចុចនេះឃើញកដោនៅខាងក្រោមនេះពុកម៉ែបងប្អូនអ្នកនេះឃើញកដោរូបសញ្ញាកដោហ្នឹងឯងអញ្ចឹងចុចលើកដោហ្នឹងទៅចេញកំភ្លើងហើយអញ្ចឹងកំភ្លើងនៅពេលដែលទម្លាក់កដោមកទៀតកំភ្លើងទៀតគឺយើងអាចធ្វើការនេះបានហើយចាំមើលនេះឃើញកដោធ្លាក់នៅកន្លែងហ្នឹងទៀតយើងយកចកត់កន្លែងហ្នឹងជាប់អញ្ចឹងយើងអោសមកដាក់លើនេះអញ្ចឹងដើម្បីបាញ់ត្រីយកកាក់អូខេហើយងាយស្រួលចាំមើលខ្ញុំធ្វើដាក់ឲ្យពេញអស់ចាំមើលកដោធ្លាក់មកអូខេនេះហើយយើងដាក់គ្រាប់ទៅហើយយើងអាចធ្វើការទិញបានទិញទៅហ្នឹងហើយហើយយើងអាចធ្វើការបាញ់ទៅគឺឲ្យត្រីបាញ់ទៅគឺយើងទទួលបានលុយទៅតាមហ្នឹងហើយអូខេអញ្ចឹងទីទៀតខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងគ្នាទៅដាក់ជីមនេះដាក់លេខកូនណែនាំដើម្បីធ្វើការរកលុយបានច្រើនពីកម្មវិធីហ្នឹងអូខេហ្នឹងហើយអញ្ចឹងយើងអាចធ្វើការគុំបាននៅពេលដែលយើងគុំជន់ជន់គ្នាទៅគឺភ្លើងយើងមានកម្លាំងខ្លាំងគ្រាប់ធំបាញ់ឆាប់ងាប់ត្រីអូខេនេះគឺគេឲ្យចុចតាមគេអូខេនេះឡើយចុចតាមគេមួយទៅទៅដាក់លេខកូដតែម្ដងសូមចុចនៅសញ្ញារុកដោខាងលើនេះអូខេចុចសញ្ញារុកដោហ្នឹងទៅគឺឡើយនេះគឺជាលេខកូដរបស់ខ្ញុំអូខេហើយ complete យកលេខកូដហ្នឹងមកដាក់នៅកន្លែងនេះពុកម៉ែបងប្អូនតគ្នាអូខេនៅពេលដែលដាក់ទៅគឺយើងនឹងទទួលបាន100កាក់បន្ថែមដើម្បីធ្វើការរកលុយអូខេឥឡូវខ្ញុំធ្វើការដាក់លេខកូដតែម្ដងដើម្បីធ្វើការរកលុយជាមួយ game មួយហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនតគ្នាដែលអត់បានដាក់ complete យកលេខកូដរបស់ខ្ញុំយកទៅដាក់កន្លែងហ្នឹងទៅគឺយើងអាចធ្វើការរកលុយបានហើយអូខេធ្វើការចុចទៅនេះឃើញទេនៅពេលដែលយើងដាក់ទៅគឺវារត់អញ្ចឹងហើយពេលរត់អញ្ចឹងគឺយើងអាចធ្វើការរកលុយបានហើយនេះអូខេយើងប៉ះហ្នឹងទៅអារូកដោទៅងាយស្រួលទេពុកម៉ែបងប្អូនអ្នកគ្នាហ្នឹងហើយយើងអាចធ្វើការទិញកំភ្លើងបានរហូតអញ្ចឹងយើងអាចនៅពេលបាញ់ទៅវាអាចឈ្នះនៅកន្លែងនេះអូខេវាមាន play PayPal Play Store ហើយនឹង Google Play Store ហ្នឹងគឺវាមាននៅតាមហ្នឹងដែរហើយយើងអាចធ្វើការមើលពាណិជ្ជកម្មអូខេអាចធ្វើការមើលពាណិជ្ជកម្មរយៈពេល5វិនាទីសម្រាប់ការឃោសនារបស់កម្មវិធីមួយនឹងអញ្ចឹងណាធម្មតាតែកម្មវិធីរត់លុយបានវាតែងតែមានពាណិជ្ជកម្មនៅក្នុងនឹងហើយដើម្បីគេរត់លុយដែរអូខេអញ្ចឹងកុំបាច់តែឆ្ងល់ទេច្រើនអញ្ចឹងយើងលេងតែហ្គេមយើងមកយើងលេងតែហ្គេមយើងមើលតែនេះទៅអូខេនេះឥឡូវខ្ញុំបានកំភ្លើងទៀតហើយឥឡូវខ្ញុំដាក់ផ្គុំកំភ្លើងទៀតហើយនឹងហើយអូខេឥឡូវខ្ញុំបាញ់ត្រីឆ្លាមមួយនឹងហើយត្រីឆ្លាម
ងាយស្រួលទេពុកម៉ែបងប្អូនទាំងគ្នានៃការលេងជាមួយនឹងហ្គេមមួយហ្នឹងឃើញងាយស្រួលយើងដាក់ឲ្យកំភ្លើងនឹងបាញ់ខ្លួនវាទៅយើងគុំតកំភ្លើងឲ្យគេទៅគឺយើងអាចធ្វើការរកលុយជាមួយនឹងកម្មវិធីហ្គេមមួយហ្នឹងបានហើយឃើញទេងាយស្រួលយើងអត់មានទៅហត់ទៅបាញ់អីទេអូខេហ្នឹងហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងជាមួយនឹងហ្គេមមួយហ្នឹងហើយបាទយល់អាចមើលឡើងវិញទៅជាមួយនឹងវីដេអូរបស់ខ្ញុំអូខេឥឡូវយើងធ្វើការមើលតិចទៀតទៅខ្ញុំនឹងទៅនាំពុកម៉ែបងប្អូនទាំងគ្នាទៅមើលលុយចំនួនប្រមាណដែលអាចដកចេញពី PayPal បានអូខេហ្នឹងហើយតោះឥឡូវខ្ញុំនាំពុកម៉ែបងប្អូនទាំងគ្នាទៅកាន់ការដកលុយតែម្ដងខ្ញុំសូមថយក្រោយតិចសិនអូខេហ្នឹងហើយអាចចុចនៅកន្លែងសញ្ញារកដោដែលយើងទៅដាក់លេខកូដមិញហ្នឹងគឺកន្លែងនេះគឺសញ្ញាលុយគឺចំនួនកន្លែងនេះនៅពេលដែលគ្រប់ចំនួន100ដុល្លារឬក៏លើស100ដុល្លារហ្នឹងគឺយើងអាច request ចេញបានហើយអូខេហ្នឹងហើយគឺសំខាន់គឺយើងលេងគ្រប់ទៅនៅពេលដែលនេះគឺយើងនឹងលេងឈ្នះហើយព្រោះយើងមើលពាណិជ្ជកម្មរហូតហ្គេមហ្នឹងតែពេលដែលយើងបាញ់ត្រីឈ្នះគឺយើងនឹងធ្វើការមើលពាណិជ្ជកម្មជាមួយនឹងហ្គេមហ្នឹងអូខេហ្នឹងហើយគឺងាយស្រួលទេសម្រាប់ការណែនាំសម្រាប់ការលេងជាមួយនឹងហ្គេមហ្នឹងដូចតែខ្ញុំបានប្រាប់ពួកម៉ែបងប្អូនទាំងគ្នានឹងអត់បាក់ទេគ្រាន់តែយើងផ្គុំតាកំភ្លើងដាក់ឲ្យតាកំភ្លើងហ្នឹងវាមានគ្រាប់ធំធំទៅយើងអាចបាញ់ត្រីឈ្នះហើយអូខេហ្នឹងហើយចឹងជាមួយនឹងការណែនាំរបស់ខ្ញុំដូចមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំអូខេហ្នឹងហើយបើសិនជាចូលចិត្តវីដេអូហ្នឹងកុំភ្លេចជួយ Subscribe នៅក្នុង Channel របស់ខ្ញុំអ្នកមួយផងហើយកុំភ្លេចជួយដាក់ស្នាមកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយបើសិនជាមានចម្ងល់អ្វីណាអាច Comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេហ្នឹងហើយចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកជាមួយនឹងហ្គេមមួយនេះអូខេជួបគ្នានៅវីដេអូដែលថ្មីថ្មីទៀត